ភ្ញាក់ផ្អើលខ្លាំងមែនតើ បាទ នៅពេលដែលបងអាចផលិតនេះឆ្នៃម៉ាស៊ីនផលិតជីនេះបានណាបង បាទបាទ ចាជាក់ស្ដែងបើសិនជាយើងទិញពីស្រុកគេមកប្រហែលទៅបង អូមួយឈុតវាតាមដែលខ្ញុំដឹងប៉ុន្តែគេខ្នាតខុសពីយើង ចា ខ្នាតប្រៅចង្កឹះប្រហែលជាជិត20ម៉ឺនបាទ ជិត20ម៉ឺនដុល្លារ បាទបាទ បងប្អូនណាជនជាតិខ្មែរយើងឥឡូវមិនធម្មតាទេហេតុអីបានខ្ញុំនិយាយថាមិនធម្មតាគឺគាត់មានសមត្ថភាពក្នុងការផលិតក៏ដូចជាច្នៃម៉ាស៊ីនបានម៉ាស៊ីនផលិតជីដែលទិញពីក្រៅប្រទេសចូលរាប់ម៉ឺនដុល្លារប៉ុន្តែគាត់អាចច្នៃនៅក្នុងស្រុកហ្នឹងគឺត្រឹមតែ5ទៅ6000ដុល្លារគឺគាត់យកមកផលិតជីបានហើយបងប្អូនមើលមើលពីណាគេថាខ្មែរយើងធ្វើអត់បានចាំតែនាំចូលចាំតែពឹងដង្ហើមគេឥឡូវនេះអត់ទេសឹងតែគ្រប់វិស័យហើយដែលគាត់អាចផលិតផលិតផលក្នុងស្រុកបានជាក់ស្ដែងគឺបងប្រុសមួយរូបនេះគឺគាត់អាចផលិតម៉ាស៊ីនផលិតជីបានឥឡូវចង់ដឹងទៅជួបជាមួយខ្ញុំទាំងអស់គ្នាជំរាបសួរបងចាបងសូមដាក់ឧបករណ៍សុខភាព បាទបាទ បងខ្ញុំភ្ញាក់ផ្អើលខ្លាំងមែនតើ បាទ នៅពេលដែលបងអាចផលិតនេះឆ្នៃម៉ាស៊ីនផលិតជីនេះបានណាបង បាទបាទ ចាជាក់ស្ដែងបើសិនជាយើងទិញពីស្រុកគេមកប្រហែលទៅបង អូមួយឈុតវាតាមដែលខ្ញុំដឹងប៉ុន្តែគេខ្នាតខុសពីយើង ចា ខ្នាតប្រៅចង្កឹះប្រហែលជាជិត20ម៉ឺនបាទ ជិត20ម៉ឺនដុល្លារ បាទបាទអានេះមួយឈុតបាទ អូមិនធម្មតាចុះបើសិនជាតាក់ទងជាមួយនឹងការច្នៃនេះបងអាចនាំចូលទៅមើលបានទេ បានបានបាទ បើសិនជាការច្នៃរបស់យើងនៅក្នុងស្រុកនេះវាចំណាយអស់តិចជាងគេច្រើនណាបង បាទយើងចំណាយអស់តិចជាងហើយការប្រើក៏ស្រួលជាង អូ ដោយសារភ្លើងយើងយើងធ្វើតម្រូវកម្លាំងមួយម៉ាស៊ីនជាមួយភ្លើងនៅស្រុកយើងណា អូ បាទចំណាយទុនតិចជាងគេហើយស៊ីភ្លើងតិចជាងគេ ទុនតិចហើយស៊ីភ្លើងតិចជាងទៀត បាទហើយ ប៉ុន្តែ សមិទ្ធផលគ្រាប់គឺស្អាតជាង អូសមិទ្ធ ជាង ផលគ្រាប់ស្អាតជាង បាទអាចស្អាតជាងគេបាទ ដូចអានេះអានេះម៉ាស៊ីននេះសម្រាប់ផលិតបានប្រហែលតោនជីទៅបង បាទអាពីរនេះវាវារួមគ្នា អូ អាពីរនេះឡក្តៅហើយអានេះឡត្រជាក់អញ្ចឹងវាធ្វើការរួមគ្នាជាមួយអាម៉ាស៊ីនកាត់គ្រាប់នេះគុណភាពវាអាចពី40ទៅ60តោនក្នុងមួយថ្ងៃ 40ទៅ60តោនក្នុងមួយ បាទ ថ្ងៃ បាទ អូអញ្ចឹងបានថាមួយសេតរបស់វាគឺមានអាក្តៅមានអាត្រជាក់ បាទអាពីរអ្នកនេះក្តៅ អូ អាមួយនេះត្រជាក់ មួយនេះត្រជាក់ បាទ អូដល់ពេលអានេះលុញគ្រាប់ អាហ្នឹងបាទអាអាអ្នកលើអ្នកកាត់អាក្រោមហ្នឹងអ្នកលុញ អូ វាវាត្រៀបជួរគ្នា3តែខ្ញុំធ្វើអត់ទាន់រួចបាទ អូអញ្ចឹងអានេះចិត្តហើយប៉ុន្មានបានប៉ុន្មានភាគរយហ៎បង អានេះបានប្រហែលជា60%ហើយបាទ 60%ហើយ បាទបាទ អញ្ចឹងគាត់ថារយៈពេលប៉ុន្មានទៀតដែលយើងយកយក ប្រហែល មកប្រើបាន ជាកន្លះខែទៀត អូបងប្អូនឥឡូវសាកបងប្អូនមកមើលក្នុងម៉ាស៊ីននេះមានមានមានអានេះគេហៅមុខកបិតវាមិនមែន បាទអាហ្នឹងកបាត់វាចាប់ចាប់រយគ្រាប់ជីដើម្បីវាប៉ះខ្យល់ក្តៅបាទ អូ បាទ បងតកតងមួយការច្នៃម៉ាស៊ីននេះផងដែរបងមានទៅរៀនពីក្រៅប្រទេសឬក៏យ៉ាងណាដែរ ហើយយើងទីមួយការគិតសម័យឃើញយើង search មើល YouTube ខ្លះបាទ អូល្អខ្លាំងមែនតើលើកមកនេះគឺខ្ញុំបានសម្ភាសបងប្អូនប្រុសម្នាក់ដែលគាត់ផលិតម៉ាស៊ីនកាត់ស្មៅតាម បាទ គាត់រៀនគាត់រៀនពី YouTube ដែរបង YouTube ដែរបាទ តែមិនធម្មតាមកជួបបងប្រុសគឺគាត់អាចផលិតច្នៃម៉ាស៊ីននេះបានណាអានេះគេ បាទ អញនិយាយបានថាច្នៃណាបងណា ច្នៃបាទយើង ចា៎ ច្នៃ អូ ធ្វើតាម YouTube ហើយយើងកែច្នៃធ្វើម៉េចឲ្យងាយស្រួលជាងក្នុង YouTube អូ បាទបាទ អញ្ចឹងមិនថាអញនិយាយថាបងមានទេពកោសល្យក្នុងការច្នៃម៉ាស៊ីននេះបងតាក់ទងមួយម៉ាស៊ីនមិនធំថាម៉ាស៊ីនផលិតជីជាម៉ាស៊ីនផ្សេងទៀតបងអាចច្នៃបានទេ បានខ្ញុំកំពុងគិតថាតិចទៀតខ្ញុំនឹងសម្រេចជីខ្ញុំដល់គោលដៅហើយខ្ញុំនឹងធ្វើម៉ាស៊ីនចំណីសត្វមួយទៀតដោយសារយើងប្រមូលជួយទិញកសិផលប្រជាកសិករយើងមកផលិតចេញជាចំណីសត្វហើយបានទៅយកឲ្យសត្វស៊ីបើចិញ្ចឹមមកមនុស្សវិញវិលជុំ អូលក្ខ បាទ ណៈដូច circle បាទបាទ អូបើសិនជានេះគេហៅបើគេហៅ ecosystem បានថា បាទ វិលជុំ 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 អាហ្នឹងវាត្រូវពាក់ព័ន្ធគ្នាដូចខ្លែងហើយមួយខ្សែមួយខ្យល់ ចា បាទមានខ្លែងអត់ខ្យល់ក៏អត់បានអត់មានខ្យល់ហើយមានខ្លែងអត់ខ្សែចងវាក៏អត់បាន អូ បាទឲ្យវាវិលជុំអញ្ចឹង ចាចាបង បាទ ចាអានេះតកតងជាមួយនឹងការផលិតម៉ាស៊ីននេះគឺយើងគត់បងផលិតដើម្បីផ្គត់ផ្គង់នៅក្នុងកន្លែងរបស់បងទៅហ៎ អានេះបាទតឡើងដើម្បីប្រើខ្លួនឯងប៉ុន្តែឥឡូវមានអង្គការមួយថាអឺឯងបាច់តន់ប្រើឲ្យគ្នាប្រើមុន អូ ខ្ញុំថាខ្ញុំសុំប្រើសិនឲ្យស្រួលសិនចាំបញ្ជូនឲ្យគាត់ខ្ញុំតឡើងមួយទៀត អូ បាទ ចាចាបងតែបងមានអឺអឺបំណងថានឹងចង់ផលិតលក់នៅក្នុងស្រុកឯងបង អឺយើងយើងចង់លក់ដែរដោយសារយើងជួយអឺអឺផលិតផលឲ្យបានច្រើនយើងចង់ឲ្យមានសិប្បកម្មផលិតជីឲ្យច្រើន ចា ដើម្បីផ្គត់ផ្គង់ឲ្យប្រជាកសិករយើងប្រើជីក្នុងស្រុកយើងឲ្យបានធូរថ្លៃឲ្យអស់ថ្លៃដើមតិចណា ចាចាបង បាទ ព្រោះជាក់ស្ដែងជីយើងផលិតនេះផ្គត់ផ្គង់មិនគ្រប់គ្រាន់ទេនៅក្នុងទី អូ ផ្សារក្នុង អត់គ្រប់ ស្រុកហ៎បង ទេបាទសិប្បកម្មនេះ200ដងទៀតក៏អត់គ្រប់ដែរ អូ 200ដងទៀតក៏អត់គ្រប់ដែរ បាទអត់គ្រប់ទេ អូអញ្ចឹងបានថាតម្រូវការរបស់ប្រជាកសិករគឺច្រើនខ្លាំងហើយបើសិនជាកាន់តែមានច្រើនណាបងកាន់តែ បាទ ល្អខ្លាំង កាន់តែ មែនទែន ល្អបាទយើងកុំឲ្យនាំចូលព្រោះ ចា វត្ថុធាតុដើមស្រុកយើងសម្បូរបែបណា ចាចាបងដូចអានេះបងអាចជូនទៅមើលខាងក្នុង បានបានបាទបាន នោះគឺជាគេហៅថាវត្ថុធាតុដើម បាទវត្ថុធាតុដើមនៅពងវាយលំឲ្យវាម៉ត់ អូ ល្អខ្លាំងមែនតើ បាទ ចុះបងតាក់តងមួយបើម៉ាស៊ីនអីហ្នឹងបើសិនជាក្នុងការផលិតមួយហ្នឹងអាចប្រើរយៈពេលប៉ុន្មានទៅបង អឺម៉ាស៊ីនមួយប្រហែលជា2ខែអីហ្នឹងមួយឈុតរៀបបានណា មួយឈុត2ខែ បាទ ចុះបើតាក់តងមួយតម្លៃវិញ តម្លៃមានតាមຂະຫນាតទូចធំ អូបើសិនជាຂະຫນាតនេះຂະຫນាតនេះធំមែន ຂະຫນាតហ្នឹងធំហើយហើយជាង10ហើយต้องមួយឈុតវាហ្មងណាអាចប្រើបាន អូ ពី40ដល់60តោនហ្នឹងជាង10ហើយបាទ ជាង10អីគេ ជាង បង 100000 ជាង100000 យើងចង់និយាយលុយយើងប៉ុន្តែរនឹកនិយាយអត់ឃើញ អឺអូ ច្រើនបាទ ចាចាបង បាទ អូល្អបងប្អូនដូចឃើញជាក់ស្ដែងហើយនេះគឺជាវត្ថុធាតុដើមក្នុងស្រុកគឺយើងមិនខ្វះទេហើយជាក់ស្ដែងគឺចាក់គ្រប់វិស័យបងប្រុសគឺនឹងមានបំណងក្នុងការផលិតជីផលិតចំណីសត្វ ចំណីសត្វបាទ បន្តទៀតព្រោះបច្ចុប្បន្នគឺយើងកំពុងតែតម្រូវការខ្លាំងមែនទែនទាំងវិស័យកសិកម្មក្តីវិស័យសិប្បកម្មក្តីអីក្តីអញ្ចឹងណាបងប្អូនអញ្ចឹងបងអឺអឺខ្ញុំគិតថាវីដេអូនេះគឺរៀងវែងដែរបងចាំមើលវីដេអូទី2យើងអាចនឹងលម្អិតបន្ថែមទៀតណាតាក់ទងជាមួយនឹងការម៉ាស៊ីនក៏ដូចជាការផលិតជីអញ្ចឹងណាបងជីសរីរាង្គចា បាទបាទ ចាអញ្ចឹងវីដេអូខ្ញុំក៏សូមបញ្ចប់ប៉ុណ្ណឹងសិនចុះណាអរគុណច្រើនបងចាអរគុណច្រើនជម្រាបលាបង បាទ